you want to know បុកភុយមឹកឆែកអ៊ូហ៊ូថ្ងៃនេះអ្នកទាំងអស់គ្នាយើងមកញ៉ាំបុកភុយមឹកទាំងអស់គ្នាមាននំបញ្ចុកតោះយើងកុំឲ្យខាតពេលយូរធ្វើការញ៉ាំតែម្ដងណាណាគឺញ៉ែអ៊ឺយ៉ាហុយមកតាជីកញ្ញាបើឡើយថ្ងៃនេះមានអពលិកាហើយមាននំបញ្ចុកនំបញ្ចុកឆ្ងាញ់ហ្មងបងអូនខ្ជិលនិយាយទៀតអបស្អល់អូនទៅទឹកណាស់
ឡំឡំបងអូនអាចង់ក៏ចង់នេះអើអើអមកឃ្លានតែពោះវិចាយជួបគ្នាវីដេអូក្រោយណាញ៉ាំងាត់អស់ហើយគេដឹងហ្នឹងបាយបាយ